សួស្តីកូនកូនទាំងអស់គ្នាថ្ងៃនេះវិលត្រឡប់មកជួបអ្នកគ្រូទៀតហើយតាមរយៈការសិក្សាតាមប្រព័ន្ធអនឡាញនៃសាលាអន្តរជាតិជិងមេហរចាចាតើកូនសុខសប្បាយនៅទេអ្នកគ្រូគិតថាកូនប្រកបជីវានសុខហើយពួកបានសម្រាប់នៅផ្ទះណោះតែយ៉ាងណាយើងកុំភ្លេចចូលរួមថែរក្សាសុខភាពទាំងអស់គ្នាណាចាអញ្ចឹងថ្ងៃនេះអ្នកគ្រូមានមុខវិជ្ជាភាសាខ្មែរលើកមកបង្ហាញបងប្អូនតែមុននឹងយើងចូលមុខវិជ្ជាភាសាខ្មែររបស់យើងយើងត្រូវដឹងថាថ្ងៃហ្នឹងថ្ងៃអីសិនតាអញ្ចឹងថ្ងៃអង្គារ10កើតខែចែកឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី23ខែមីនាឆ្នាំ2021អញ្ចឹងថ្ងៃនេះអ្នកគ្រូមកបន្តនៅមេរៀនទី5ដដាលគឺស្មារតីទទួលខុសត្រូវប៉ុន្តែអ្នកគ្រូលើកចំណុចសព្វនាមបរិស័កអញ្ចឹងយើងបានរៀនមុនម្ដងហើយមែនទេសព្វនាមបរិស័កចាសព្វនាមប្រភេទសព្វនាមមានសព្វនាមអីខ្លះចាមានសព្វនាមបរិស័កសព្វនាមសំនួរចាសព្វនាមអីទៀតចាសព្វនាមមិនច្បាស់សព្វនាមឈ្នាប់និងសព្វនាមចង់ចង្អុលណោះចាអញ្ចឹងថ្ងៃនេះអ្នកគ្រូលើកដល់ចំណុចគឺសព្វនាមបរិស័កគឺលើកតែសព្វនាមបរិស័កយកមកនិយាយទេចាអញ្ចឹងសព្វនាមបរិស័កមានច្រើនប្រភេទដែរចាខាងក្រោមនេះជាសព្វនាមបរិស័កចាអញ្ចឹងអ្នកគ្រូថ្ងៃនេះនៅក្នុងសភារបស់យើងមានឧទាហរណ៍5ប៉ុន្តែអ្នកគ្រូសូមលើកយកមកតែ3ទេដើម្បីបង្ហាញបងណាចាអញ្ចឹងអ្នកគ្រូលើកឧទាហរណ៍3ដើម្បីមកបង្ហាញអញ្ចឹងឯងនិងខ្ញុំតោះសុំតោះអ្នកគ្រូសូមបង្ហាញឧទាហរណ៍ទី1ឯងនិងខ្ញុំជាសិស្សយើងត្រូវខិតយើងត្រូវខំរៀនឲ្យពូកែអញ្ចឹងកូនឃើញអ្នកគ្រូឆោតបិក្កហមហ្នឹងឯងចាគឺហ្នឹងហើយគឺជាសព្វនាមពាក្យថាឯងពាក្យថាខ្ញុំពាក្យថាយើងហ្នឹងគឺជាសព្វនាមឃើញអ្នកគ្រូឆោតបិក្កហមសំបីអីគេដើម្បីឲ្យកូនហ្នឹងណាកាន់តែងាយមើលនិងងាយយល់ចាអញ្ចឹងតើឧទាហរណ៍ទី2ការពារព្រៃឈើគឺជាភារកិច្ចរបស់ពួកយើងទាំងអស់គ្នាអញ្ចឹងកូនឃើញហើយថាសព្វនាមបរិស័កគឺជាពាក្យថាពួកយើងណោះចាអញ្ចឹងទី3រក្សានិងរាសីជាក្មេងឧស្សាហ៍ពេលទំនេរពួកវាអានសៀវភៅរឿងនិទានណាចាអញ្ចឹងសព្វនាមបរិស័ករបស់យើងគឺពាក្យពួកវាគឺជំនួសឲ្យគេកូនចាជំនួសឲ្យឈ្មោះរក្សានិងរាសីចាអញ្ចឹងអ្នកគ្រូមកសរុបពាក្យដែលជាសព្វនាមបរិស័ករបស់យើងនៅក្នុងឧទាហរណ៍យើងណាចាគឺពាក្យឯងខ្ញុំយើងពួកយើងក្នុងឧទាហរណ៍ទី1និងទី2បង្ហាញបកលដែលរួមក្នុងការប្រស្រ័យតាក់ទងគ្នាចាចារួមនឹងបានន័យថាការចូលរួមប្រស្រ័យតាក់ទងគ្នាចាអញ្ចឹងគឺពាក្យទៀតពាក្យពួកវាឧបទេហទី3ប្រើជំនួសកន្សោមនាមរក្សានិងរាសីចាដូចអ្នកគ្រូបញ្ជាក់មិញអញ្ចឹងគឺពាក្យថាពួកវាហ្នឹងណាពាក្យពួកវាហ្នឹងគឺជំនួសឲ្យឈ្មោះរក្សានិងរាសីចាអញ្ចឹងកូនមកកំណត់សម្គាល់នៃនិយមន័យរបស់សព្វនាមបរិស័កដើម្បីក្នុងការចងចាំនិងងាយយល់ទាំងអស់គ្នាសព្វនាមបរិស័កជាកន្សោមសំដៅជាពាក្យសម្រាប់បង្ហាញបុគ្គលចូលរួមប្រស្រ័យតាក់ទងគ្នានិងសម្រាប់ជំនួសចាកន្សោមនាមចាអញ្ចឹងគឺបង្ហាញឲ្យគេកូនចាការប្រស្រ័យទំនាក់ទំនងគ្នានិងជំនួសឲ្យកន្សោមនាមចាអញ្ចឹងថ្ងៃនេះអ្នកគ្រូត្រឡប់មកវិញគឺឲ្យកូនស្គាល់ថានៅក្នុងសព្វនាមបរិស័កហ្នឹងឯងគេប្រើម៉េចមានពាក្យឯងពាក្យខ្ញុំហ្នឹងដូចថាឯងដូចថាមិត្តភក្តិកូនហ្នឹងកូនថាឯងនិងខ្ញុំត្រូវតែរក្សាសុខភាពនៅផ្ទះដោយមិនចេញទៅណាទាំងអស់បើចេញយើងត្រូវតែពាក់ម៉ាស់អញ្ចឹងណាឧទាហរណ៍ខាងក្រៅអ្នកគ្រូលើកមកហើយចាអញ្ចឹងកូនយល់ហើយមួយទៀតពាក្យថាយើងបានន័យថាចាប់ពី2អ្នកឡើងយើងហៅថា
យើងណោះចាម្នាក់ឯងយើងហៅថាយើងអត់ទេយើងហៅថាខ្ញុំណាអញ្ចឹងនឹងឯងគឺជាសពនាមបូរីរីសាចាអញ្ចឹងថ្ងៃនេះអ្នកគ្រូស្រុបមកវិញគឺចង់ឲ្យកូនស្គាល់ថាសពនាមបូរីសាហ្នឹងមានអីខ្លះនៅក្នុងហ្នឹងហើយនិយមន័យវាបែបណាអញ្ចឹងអ្នកគ្រូសូមបញ្ចប់មេរៀនយើងតែប៉ុណ្្នឹងសិនតែកុំភ្លេចណាកូនធ្វើកិច្ចការផ្ទះដែលអ្នកគ្រូបានដាក់ជូនចាបាយបាយជួបគ្នាវីដេអូក្រោយ